យើងសូមមកជម្រាបជូនពីព័ត៌មានអន្តរជាតិវិញម្ដងថ្ងៃប្រហ័សម្សិលមិញលោកស៊ីជីនពីងប្រធានាធិបតីចិនថ្លែងនៅចំពោះមុខអគ្គនាយកក្រុមហ៊ុនអន្តរជាតិធំៗនៅឯទីក្រុងប៉េកាំងដោយបានក្រើនរំលឹកអំពីផលអាក្រក់នៃទ្រឹស្ដីសេដ្ឋកិច្ចបែបអាត្មានិយមបិទទ្វារចិត្តការពារប្រយោជន៍តែម្នាក់ឯងសម្ដីរបស់លោកប្រធានាធិបតីចិននេះបើទោះបីជាមិនបានបញ្ចេញឈ្មោះឲ្យចំក៏អ្នកស្ដាប់អាចកាត់យល់បានថាលោកស៊ីជីនពីងចង់សម្ដៅទៅលើលោក Donald Trump ប្រធានាធិបតីអាមេរិកដែរខណៈដែលអាមេរិកនិងចិនកំពុងតែសង្គ្រោះថ្មីដាក់គ្នានៅក្នុងវិស័យដោះដូរពាណិជ្ជកម្មមកពិសេសជូនព័ត៌មានពិសដាអ្វីបើសេដ្ឋកិច្ចសកលក្នុងឆ្នាំ2017មានលំនឹងល្អតែយើងគ្រប់គ្នាត្រូវតែប្រុងប្រយ័ត្នឲ្យបានខ្ពស់ដោយសារក្នុងកំឡុងពេលនេះទិសដីគំនិតសេដ្ឋកិច្ចបិទទ្វារបែបអាត្មានិយមរបស់អ្នកដឹកនាំមួយចំនួនអាចនឹងមកបង្កការលំបាកដល់សេដ្ឋកិច្ចពិភពលោកនេះគឺជាប្រសាសន៍របស់លោកស៊ីជីនពីងថ្លែងនៅក្នុងពិធីជួបជុំជាមួយអគ្គនាយកនិងតំណាងក្រុមហ៊ុនអន្តរជាតិធំៗនៅទីក្រុងប៉េកាំងបើផ្អែកតាមរូបភាពផ្សាយដោយបណ្ដាញសារព័ត៌មានចិនក្នុងចំណោមតំណាងក្រុមហ៊ុនធំៗដែលបានចូលរួមមានដូចជាអគ្គនាយកក្រុមហ៊ុនរ៉ែដ៏ធំឈ្មោះ BHP Billiton តំណាងក្រុមហ៊ុនផលិតរថយន្តអាល្លឺម៉ង់ Volkswagen និងតំណាងសហជីវកម្មអង់គ្លេស Swire ជាដើមលោកស៊ីជីនពីងបានលើកឡើងថាសន្តិភាពព្រមទាំងការរីកចម្រើនសេដ្ឋកិច្ចនៃពិភពលោកយើងកំពុងប្រឈមមុខនឹងឧបសគ្គគួរឲ្យព្រួយបារម្ភឧបសគ្គទាំងនោះគឺជាគំនិតយល់ឃើញបែបអាត្មានិយមគំនិតចាស់គំរឹលដូចក្នុងសម័យសង្គ្រាមត្រជាក់វាជាការយល់ច្រឡំធំណាស់ដែលគិតថាឲ្យតែអ្នកនាំចូលច្រើនហើយនាំចេញតិចគឺជាអ្នកខាតបង់នោះលោកប្រធានាធិបតីចិនបន្តថាមានថ្នាក់ដឹកនាំប្រទេសខ្លះត្អូញត្អែរថាខ្លួនបានចំណាយតិចអំពីការបែងចែកភោគផលនៃការដោះដូរពាណិជ្ជកម្មសេរីវាមិនខុសអ្វីពីការពុះជ្រៀកនំចែកគ្នានោះទេបើម្នាក់ៗចង់បានចំណាយខ្លួនឲ្យកាន់តែធំគឺត្រូវតែចូលរួមធ្វើនំឲ្យកាន់តែរីកធំដែរមិនត្រូវមកទៀមទាពុះជ្រៀកលើចំណាយដែលមានស្រាប់នោះទេបើដណ្ដើមគ្នារបៀបនេះកុំថាឡើយចំណាយតូចគឺនំទាំងមូលនឹងបាត់រូបរាងតែម្ដងជាការពិតណាស់ទោះលោកស៊ីជីនពីងមិនបានបញ្ចេញឈ្មោះឲ្យចំក៏គេអាចស្មានដឹងថាលោកបានសម្ដៅទៅដល់គោលនយោបាយសេដ្ឋកិច្ចបែបបិទទ្វាររបស់លោកដូណាល់ត្រាំប៉ុន្មានសប្ដាហ៍ចុងក្រោយនេះលោកដូណាល់ត្រាំបានបញ្ឆេះភ្លើងសង្គ្រាមពាណិជ្ជកម្មជាមួយប្រទេសធំធំនានាដែលបានដំឡើងពន្ធនាំចូលកប់ពពកការសម្ដែងរបស់រដ្ឋាភិបាលអាមេរិកត្រូវបានប្រទេសផ្សេងៗចាត់ទុកថាជាការបំពានលើច្បាប់ដោះដូរពាណិជ្ជកម្មសេរីយ៉ាងណាក៏ដោយការក្រានរំលឹករបស់លោកប្រធានាធិបតីចិនអំពីគំនិតអាត្មានិយមរបស់លោកដូណាល់ត្រាំនេះត្រូវបានដំណាងក្រុមហ៊ុនអន្តរជាតិខ្លះលួចញញឹមហួសចិត្តព្រោះធៀបពិតគឺរដ្ឋាភិបាលចិនខ្លួនឯងនេះហើយក៏អនុវត្តនូវយន្តការការពារតែក្រុមហ៊ុនចិនដែរសហភាពពាណិជ្ជកម្មអឺរ៉ុបប្រចាំទីក្រុងប៉េកាំងបានលើកឡើងថាពាក់កណ្ដាលនៃក្រុមហ៊ុនអឺរ៉ុបដែលរកស៊ីនៅចិននៅតែមានការលំបាកមិនអាចជ្រៀតចូលទីផ្សារចិនបានទេហើយមិនត្រឹមតែប៉ុណ្ណោះប្រមាណ 11% ត្រូវបង្ខំចិត្តបិទទ្វារថែមទៀតផងក្រៅពីបទដ្ឋានច្បាប់ដ៏តឹងតែងដាក់សម្ពាធមកលើក្រុមហ៊ុនបរទេសបរិយាកាសទីផ្សារសេដ្ឋកិច្ចចិននៅតែតូចចង្អៀតសម្រាប់ក្រុមហ៊ុនបរទេសបង្កឡើងដោយការត្រួតពិនិត្យដាក់រនាំងលើបណ្ដាញអ៊ីនធឺណិតជាដើមនៅទីក្រុងប៉េកាំងដដែលចិនក៏បាននិយាយទៅកាន់អាមេរិកថាបញ្ហាពាណិជ្ជកម្មទ្វេភាគីផលប្រយោជន៍របស់ពលករអាមេរិកនិងកសិករអាមេរិកនឹងត្រូវប៉ះពាល់ដោយសារតែភាពលុបលុនរបស់ទីក្រុង Washington គាត់ជំរាបជូនផងដែរថាកាលពីថ្ងៃទី19មិថុនាកន្លងទៅលោក Donald Trump គម្រាមថានឹងដំឡើងពន្ធ 10% លើមុខទំនិញចិនប្រមាណជា200,000 លានដុល្លារបន្ថែមទៀតបន្ថែមពីលើមុខទំនិញ50,000 លានដុល្លារដែលបានសម្រេចដំឡើង 25% រួចទៅហើយកាលពីពេលកន្លងមកចិនបានបញ្ចេញប្រតិកម្មតបដែលបានថ្កោលទោសរដ្ឋការរបស់លោក Donald Trump ថាកំពុងតែយកវិធានការដំឡើងពន្ធនេះមកធ្វើជាមធ្យោបាយជំរិតនិងគម្រាមកំហែងលើចិន
ភរិយារបស់នាយករដ្ឋមន្ត្រីអ៊ីស្រាអែលលោកស្រីសារ៉ាណេតានយ៉ាហ៊ូត្រូវរងការចាប់ប្រកាន់ជាផ្លូវការនៅថ្ងៃប្រហ័សម្សិលមិញពីបទលួចបន្លំនិងរំលោភលើទំនុកចិត្តនេះបើតាមសេចក្តីជូនដំណឹងរបស់ក្រសួងយុតិធម៌ចំណែកលោកណេតានយ៉ាហ៊ូជាស្វាមីវិញក៏កំពុងតែជាប់អង្កេតពីបទពុករលួយដែរអ៊ីងសុកមិញជូនព័ត៌មានតាំងពីជាង1ឆ្នាំមកហើយដែលប៉ូលីសអ៊ីស្រាអែលបានបើកអង្កេតប្រឆាំងនឹងលោកស្រីជាភរិយារបស់នាយករដ្ឋមន្ត្រីតុលាការសង្ស័យថាលោកស្រីបានលួចបន្លំយកថវិការដ្ឋទៅបញ្ជាទិញអាហារថ្លៃថ្លៃរាប់រយពេលនៅចន្លោះពីឆ្នាំ2009ដល់ឆ្នាំ2013ជាសរុបអស់ប្រមាណជា 83,000 អឺរ៉ូនេះបើតាមការគូសបញ្ជាក់របស់ក្រសួងយុតិធម៌ដែលសង្ស័យទៀតថាដោយមានការសុំក្រឡុំជាមួយសហការីលោកស្រីទំនងជាបានភូតកុហកប្រើលេសថាគ្មានចុងភៅនៅក្នុងគេហដ្ឋានរដ្ឋសម្រាប់នាយករដ្ឋមន្ត្រីបទសង្ស័យបានក្លាយទៅជាការចាប់ប្រកាន់ផ្លូវការនៅថ្ងៃប្រហ័សនេះក៏ប៉ុន្តែដោយគ្មានការភ្ញាក់ផ្អើលលោកស្រីសារ៉ាណេតានយ៉ាហ៊ូបានបដិសេធច្រានចោលទាំងស្រុងលោកស្រីជាភរិយារងការចាប់ប្រកាន់ឯចំណែករូបលោកនាយករដ្ឋមន្ត្រីផ្ទាល់ក៏មានជាប់សង្ស័យប្រព្រឹត្តអំពើពុករលួយដល់ទៅពីរករណីដែរទីមួយគឺគេសង្ស័យថាលោកនាយករដ្ឋមន្ត្រីអ៊ីស្រាអែលបានទទួលកាដូជាច្រើនពីក្រុមជំនួយជាតិអ៊ីស្រាអែលនិងបរទេសជាច្រើនអ្នកកាដូនោះអាចមានតម្លៃជាទឹកប្រាក់ដល់ទៅ 240,000 អឺរ៉ូសំណុំរឿងទី2គឺការសង្ស័យពាក់ព័ន្ធនឹងការលួចចុះកិច្ចព្រមព្រៀងដោយស្ងាត់ស្ងាត់ជាមួយនឹងម្ចាស់សារព័ត៌មានជាតិអ៊ីស្រាអែលដើម្បីឲ្យកាសែតនោះចុះផ្សាយតែព័ត៌មានល្អៗលើកដំកើងលោកនាយករដ្ឋមន្ត្រីនៅក្នុងសំណុំរឿងទាំងពីរប៉ូលីសបានកោះហៅលោកនេតាន់យ៉ាហ៊ូទៅសួរចម្លើយជាច្រើនដងមកហើយហើយលោកនេតាន់យ៉ាហ៊ូក៏បានបដិសេធទាត់ចោលការចាប់ប្រកាន់ទាំងអស់នោះនិងមិនព្រមលាលែងចេញពីតំណែងទេដោយយល់ថាជាលេសចង់ទម្លាក់រូបលោកតែប៉ុណ្ណោះនេះមិនមែនជាលើកទី1ទេដែលលោកនេតាន់យ៉ាហ៊ូនិងភរិយាមានរឿងអាស្រូវនៅតុលាការយ៉ាងដូចនេះកាលពីឆ្នាំ2000លោកនិងលោកស្រីនេតាន់យ៉ាហ៊ូក៏ធ្លាប់ជាប់អង្កេតប្រព្រឹត្តអំពើពុករលួយម្ដងហើយក្នុងពេលកាន់អំណាចនៅចន្លោះពីឆ្នាំ1996ដល់ឆ្នាំ1999ក៏ប៉ុន្តែតុលាការបានសម្រេចលុបចោលការចាប់ប្រកាន់ទៅវិញដោយគ្មានភស្តុតាងតាមដែលក្រសួងការបរទេសបានប្រកាសយោងទៅលើទិន្នន័យផ្ដល់ដោយប៉ុស្តិ៍គនត្រូលនៅតាមព្រំដែនមានពួកអ្នកគ្រប់គ្រងក្រុមជំរឿបាល់ទាត់ជាតិខ្លួនទាំង32ប្រទេសនិងទេសចរនានាសរុបទៅជាង2លានអ្នកមកដល់ប្រទេសរុស្ស៊ីដើម្បីតាមដានការប្រកួតនៅនឹងកន្លែងផ្ទាល់នៅតាមសង្កាត់កណ្ដាលក្រុងទាំង11ជាទីដែលការប្រកួតនោះប្រព្រឹត្តទៅក៏ដូចជានៅតាមកីឡដ្ឋាននិងទីលានណាដែលមានដំឡើងអេក្រង់យក្សបញ្ចាំងការប្រកួតនោះប៉ុន្មានថ្ងៃនេះគេលើសតែសំនៀងភាសាបរទេសញឹកញយជាងភាសាសូមអញ្ជើញស្ដាប់បរិន្ទ្រគមរបស់កៅឆាយារីកាពីមូស្គូជាបឋមអំពីចំណុចគួរឲ្យភ្ញាក់ផ្អើលទី1ក្រុមជំរឿបាល់ទាត់រុស្ស៊ីដែលក្នុងតារាងចំណាត់ថ្នាក់របស់សហព័ន្ធអន្តរជាតិនៃសមាគមបាល់ទាត់ជាតិហៅថា FIFA ជាប់បានតែលេខ70លើក្រុមជំរឿជាតិចំនួន211ដោយស្ថិតក្នុងពូល A ចេះទាត់ឈ្នះក្រុមជំរឿអារ៉ាប៊ីសាអូឌីតដែលជាប់លេខ67ដោយសុទ្ធចូល5គ្រាប់ទល់នឹង0ព្រមទាំងឈ្នះលើក្រុមជំរឿសអេស៊ីបដែលជាប់លេខ45ដោយសុទ្ធចូល3គ្រាប់ទល់នឹង1ជាសរុបក្នុងការប្រកួត2លើកនេះក្រុមជំរឿសរុស្ស៊ីចេះសុទ្ធចូលដល់ទៅ8គ្រាប់ទល់នឹង1រហូតដល់បំបែកអតតកកម្មដណ្ដើមបានដោយក្រុមជំរឿសអ៊ីតាលីតាំងពីឆ្នាំ1934ម្ល៉េះពីដែលអ៊ីតាលីជាម្ចាស់ផ្ទះទទួល World Cup សម័យនោះតែបានសុទ្ធចូល8គ្រាប់ទល់នឹង2លទ្ធផលដ៏ឆើតបានអនុញ្ញាតឲ្យក្រុមជំរឿសរុស្ស៊ី
ចេញពីពូលខ្លួនទន្ទឹមនឹងក្រុមជំរឿអ៊ូសូវេទៅប្រកួតក្នុងដំណាក់ 1/8 នៃវគ្គផ្ដាច់ព្រ័ត្រសម្រាប់រុស្ស៊ីនេះជាលើកទី1ក្រោយពីអាខានអស់32ឆ្នាំមកម្ល៉េះហើយបានជាកាសែតប្រចាំមនុស្សដែលជាទូទៅតែងចុះផ្សាយថាក្រុមជំរឿរុស្ស៊ីមិនខ្មាស់ទេឥឡូវនាំគ្នាលាតសម្ដីខ្លួនទៅវិញហើយសុំការអត់អោនទោសពីរុស្ស៊ីតែម្ដងយ៉ាងណាមិញទស្សនវិស័យអាឡម៉ង់ Spiegel ក្រុមចំណងជើងថារុស្ស៊ីសូមអភ័យទោសយើងផងយើងបានគិតខុសកាសែតនេះទទួលស្គាល់ថាខ្លួនបានមើលស្រាលចំពោះសមត្ថភាពក្រុមបាល់ទាត់រុស្ស៊ីជាប្រទេសម្ចាស់ផ្ទះនៃ World Cup 2018ហើយសរសេរថាក្រុមជំនឿរុស្ស៊ីបានបង្ហាញស្វ័យដៃក្រតបាល់ជាងគូប្រជែងខ្លួនជាច្រើនកាសែតអង់គ្លេស Daily Mail ក៏មិនកំណាញ់នឹងពូលពាក្យស្ងើចសរសើរឡើយកាសែតនេះសរសេរថាក្រុមបាល់ទាត់ប្រទេសម្ចាស់ផ្ទះដែលប្រកួតតែពីរលើកចេះទាត់ចូលហ្គោលដល់ទៅ8គ្រាប់ក្រុមនេះបានបង្ហាញស្វ័យដៃលើពីការដែលគេអាចដឹកស្មានកាសែតអង់គ្លេស The Sun ក៏បញ្ចេញមតិជាវិជ្ជមានដែរអំពីក្រុមជំនឿរុស្ស៊ីតាមសម្ដីពួកអ្នកយកការឲ្យកាសែតនេះក្រុមជំនឿរុស្ស៊ីបានញ៉ាំងឲ្យពួកអ្នកគ្រប់ត្រួតដែលសូមបីសុទ្ធិធិនិយមបំផុតក្រៃឲ្យគេភ្ញាក់ផ្អើលក្រៃដល់ចេះសម្រេចបានលទ្ធផលដែលអ្នកតាមដានភាគច្រើនមិនបានគិតឃើញសោះឡើយកាសែតអង់គ្លេស The Guardian ដែលមានអធិបុលដោយធ្វើពិភាក្សាអំពីអ្វីៗដែលប្រទេសរុស្ស៊ីចេះសម្រេចបានក្នុងដំណើររៀបចំទទួល World Cup 2018ក៏សម្គាល់ថារុស្ស៊ីជាទីកន្លែងពិសេសវិសាលណាស់សម្រាប់ការប្រព្រឹត្តនៃការប្រកួតកីឡាទ្រង់ទ្រាយធំបែបនេះព្រមជាមួយនេះកាសែត The Guardian ក៏សង្កេតឃើញថាភាពតានតឹងនយោបាយនិងបញ្ហាផ្សេងទៀតក្នុងទំនាក់ទំនងជាមួយអាជ្ញាធររុស្ស៊ីបន្តស្ថិតនៅជ្រងំដដែលទាំងក្រោយពីចប់ទៅ World Cup 2018ប៉ុន្តែតាមមើលទៅភ្ញៀវជាច្រើននឹងចាក់ចេញពីប្រទេសរុស្ស៊ីទៅវិញដោយពុំនាំទៅជាមួយនៅចំណាប់អារម្មណ៍ដ៏ល្អនឹងទស្សនៈយល់ឃើញខុសពីមុនស្រឡះអំពីប្រទេសរុស្ស៊ីឥឡូវរុស្ស៊ីបង្ហាញមុខមាត់ខ្លួនក្នុងចំហៀងដ៏ល្អប្រសើរអ្នកស្រុករុស្ស៊ីបានទទួលយ៉ាងរីករាយទាំងការប្រគល់ផ្ទាល់ទាំងពួកអ្នកគាំទ្រក្រុមជំនឿរបស់ប្រទេសជាហើយតានេះញ៉ាំងឲ្យមានសោកតក់សែនវិជ្ជមានចំណុចគួរឲ្យភ្ញាក់ផ្អើលទី2គឺក្រុមជំនឿបាល់ទាត់អាឡឺម៉ង់ដែលបានទទួលពានរង្វាន់ World Cup នៅប្រទេសប្រេស៊ីលឆ្នាំ2014ហើយជាប់ចំណាត់ថ្នាក់លេខ1របស់ FIFA ស្រាប់តែទាត់ចាញ់ក្រុមជំនឿមិចស៊ិចដែលជាប់តែលេខ15ដោយលទ្ធផល0-1ដោយសារជ័យជម្នះនេះសង្កាត់បណ្ដាក្រុងមូស្គូត្រូវពួកអ្នកគាំទ្រមិចស៊ិចទាំងពាន់ទាំងពាន់អ្នកច្រៀងផងរួមលោកលូតកញ្ឆេងផងសឹងរញ្ជួយដីអស់ពេញមួយយប់ចំណុចគួរឲ្យភ្ញាក់ផ្អើលទី3គឺអាចង់ទីនដែលជាប់លេខ5របស់ FIFA បានទាត់ដោយលទ្ធផលចាវជាមួយនឹងអ៊ីស្លង់ជាប់តែលេខ22គឺ1-1សម្រាប់អាចង់ទីនគឺជាលើកទី1ដែលគិតពីឆ្នាំ1990មកដែលខ្លួនមិនបានទទួលជ័យជំនះពេលទាត់ក្នុងពូលរបស់ខ្លួនចំណែកប្រទេសអ៊ីស្លង់ដែលមានមហាជនតែ300,000នាក់ការទាត់បាល់បានស្មើនឹងអាសង់ទីនគឺប្រៀបបានជ័យជំនះចំណុចគួរឲ្យភ្ញាក់ផ្អើលទី4គឺប្រេស៊ីលដែលជាប់លេខ2របស់ FIFA បានទាត់ចាវដែរជាមួយស្វីសដែលជាប់លេខ6ដោយលទ្ធផល1-1សម្រាប់ប្រេស៊ីលនេះជាលើកទី1បើគិតក្នុង40ឆ្នាំចុងក្រោយដែលមិនបានទាត់ឈ្នះក្នុងពូលខ្លួន
ចំណុចគួរឲ្យភ្ញាក់ផ្អើលទី5គឺជប៉ុនដែលជាប់លេខ61របស់ FIFA ចេះទាត់ឈ្នះកូឡំប៊ីដែលជាប់លេខ16ដោយសុទ្ធចូល2គ្រាប់ទល់នឹង1គឺជាលើកទី1ដែលក្រុមជម្រើសអាស៊ីនេះបានទទួលជ័យជំនះលើក្រុមជម្រើសអាមេរិកឡាទីនជ័យជំនះនេះប្រហែលបានមកដោយការវត្តមានលើកទឹកចិត្តនៃព្រះអង្គម្ចាស់សត្រីជប៉ុន Hisako Takamado ដែលអង្គ20ឆ្នាំមកហើយតែងវត្តមានលើកទឹកចិត្តក្រុមបាល់ទាត់ជប៉ុនក្នុងការប្រកួត World Cup ហើយនេះជាលើកទី1ដែលមានតំណាងរាជវង្សានុវង្សអធិរាជជប៉ុនបានមកទស្សនាប្រទេសរុស្ស៊ីបើគិតក្នុង100ឆ្នាំចុងក្រោយចំណុចមួយគួរឲ្យកត់សម្គាល់គឺពួកអ្នកគាំទ្រជាតិជប៉ុនក្រោយពីចប់ទៅការប្រកួតមួយលើកមួយលើកនៃក្រុមខ្លួនតែងនាំគ្នាដើរប្រមូលដាក់ថង់ផ្លាស្ទិកសំរាមរាយប៉ាយនៅតាមកន្លែងអង្គុយនៃទស្សនិកជនដែលតាមការអធិប្បាយនៃប្រព័ន្ធផ្សព្វផ្សាយអង់គ្លេស BBC គឺជាទម្លាប់មានជួបជាហុកហែយូរមកហើយរបស់ជាតិជប៉ុនសម្អាតបរិស្ថានទាំងពួកអ្នកគាំទ្រជាតិសេណេកាល់ដែលក្រុមជំនឿគេចេះទាត់ឈ្នះក្រុមប៉ូឡូញក៏បានដើរប្រមូលសម្រាមបែបនេះដែរក្រោយពីចប់ទៅការប្រកួត